សូមជម្រាបសួរលោកគ្រូអ្នកគ្រូទាំងអស់គ្នានេះគឺជាវីដេអូអំពី electrostatic បន្តទៀតហើយការសិក្សានៅសប្តាហ៍2យើងនឹងនិយាយអំពីបន្ទុកអគ្គិសនីដែនអគ្គិសនីនិងកម្លាំងអគ្គិសនីហើយនៅក្នុងនោះខ្ញុំក៏និយាយបន្ថែមអំពីការបំបែកនិងគប់នៃ Vector ដែរក្នុងការសិក្សាសប្តាហ៍មុនយើងបាននិយាយអំពីអគ្គិសនីកម្មដោយកកិតហើយមួយក្នុងចំណោមហ្នឹងជាពិសោធន៍ងាយគឺយើងយកបំពង់បឺត2ហ្នឹងយកទៅបដោះជាមួយអាវដែលស្ងួតបន្តមកទៀតយកមួយដាក់លើកម្រិតដបនៅពេលដែលយើងយកបំពង់បឺតមួយទៀតយកមកដាក់ចិត្តទៅយើងឃើញថាវារុញច្រានគ្នានៅក្នុងហ្នឹងយើងនិយាយថាបន្ទុកអគ្គិសនីដែលដូចគ្នាវាច្រានគ្នាចេញហើយបន្ទុកអគ្គិសនីដែលសញ្ញាផ្ទុយគ្នាគឺវាទាញគ្នាចូលចឹងការដឹងបែបហ្នឹងគឺជាការដឹងបែបគុណភាពម្នាក់យើងគាត់ណាមើលឃើញថាអូវាច្រានឬមើលវាទាញប៉ុន្តែថាទាញដោយកម្លាំងប្រមាណញូតុនច្រានដោយប្រមាណញូតុនគឺយើងអត់ដឹងទេចឹងដើម្បីយើងដឹងថាប្រមាណញូតុនវាអាចត្រូវមានឧបករណ៍វាស់អីថែមទៀតប៉ុន្តែក្នុងការសិក្សារបស់យើងគឺយើងបដោតទៅលើការគណនាតាមរូបមន្តដែលនៅក្នុងការសិក្សារបស់យើងហៅថាច្បាប់គូឡុំដែលសរសេរអំពីទំនាក់ទំនងបន្ទុកអគ្គិសនីចម្ងាយរបស់វាហើយនឹងកម្លាំងអគ្គិសនីដែលវាទាញឬមួយច្រានគ្នាបាទហើយក្នុងហ្នឹងក៏យើងនិយាយអំពីដែនអគ្គិសនីដែរហើយនឹងការផ្គួបឬមួយក៏បំបែកនៃ vector ដែលសំដៅទៅលើដែនអគ្គិសនីហើយនឹងកម្លាំងអគ្គិសនីនេះឯងបាទនៅក្នុងការសិក្សាកាលមុនយើងនិយាយថាអាតូម node វាមានអេឡិចត្រុងចំនួនរបស់វាគឺស្មើជាមួយនឹងចំនួនរបស់ប្រូតុងអញ្ចឹងករណីมันមានខ្វះឬមួយក៏លើសអេឡិចត្រុងគឺករណីហ្នឹងយើងនិយាយថាបន្ទុក node គឺបន្ទុកគុយរបស់វាគឺស្មើ0ណាប៉ុន្តែនៅក្នុងករណីរូបកណ្ដាលនេះគឺអាតូមរបស់យើងគឺខ្វះ1អេឡិចត្រុងអញ្ចឹងកាលណាវាខ្វះ1អេឡិចត្រុងអញ្ចឹងគឺវាមានបន្ទុកវិជ្ជមានហើយដល់ពេលនៅខាងស្ដាំនេះគឺវាទៅជាលើស1អេឡិចត្រុងវិញដោយសារឥឡូវហ្នឹងវាមានដល់តែ4អេឡិចត្រុងបាទអញ្ចឹងដើម្បីគណនាចំនួនបន្ទុកអគ្គិសនីនៅក្នុងដែលអង្គធាតុមួយផ្ទុកគឺយើងមានរូបមន្តគុយគឺស្មើជាមួយនឹងបូកឬដក n ដែលបូកហ្នឹងបញ្ជាក់ថាវាខ្វះអេឡិចត្រុងហើយនឹងដកបញ្ជាក់ថាវាលើសអេឡិចត្រុងដែល n ហ្នឹងគឺជាចំនួនអេឡិចត្រុងដែលលើសឬមួយក៏ខ្វះបាទអញ្ចឹងលោកគ្រូត្រូវប្រយ័ត្នប្រយែងក្នុងការជ្រើសរើសសញ្ញាយកទៅប្រើតើបូកឬមួយក៏ដកគុយរបស់យើងគិតជាកលំហើយកន្លែងហ្នឹងគឺជាថេដែលមានតម្លៃវា1.6 គុណ10សេគុណដក19គូឡុំបាទតាមរយៈរូបមន្តនឹងមួយគឺយើងអាចគណនាវត្ថុអគ្គិសនីសរុបដែលអង្គធាតុមួយផ្ទុកនៅលើនឹងបានហើយបើសិនយើងដឹងគុយហ្នឹងគឺយើងអាចគណនាចំនួនអេឡិចត្រុងលើសឬមួយក៏ខ្វះទៅលើអង្គធាតុណាមួយបានបាទបើយើងនិយាយទៅលើរឿងអគ្គិសនីកម្មរំលឹកទៅដល់ករណីអគ្គិសនីកម្មដោយប៉ះណាជាឧទាហរណ៍បើសិនយើងមានដុំស្វែអង្គធាតុ2វាមានសុទ្ធតែមានបន្ទុកអគ្គិសនីទាំងអស់ហើយបន្ទាប់មកយើងយកវាដាក់ប៉ះគ្នាហើយយើងដាក់វាឆ្ងាយពីគ្នាវិញករណីហ្នឹងគឺវាមានច្បាប់រូបវិទ្យាមួយគេឲ្យឈ្មោះថាច្បាប់រក្សាបន្ទុកអគ្គិសនីច្បាប់ហ្នឹងគឺគេនិយាយថាម៉េចចំពោះប្រព័ន្ធបិទមានន័យថាយើងនិយាយថាអង្គធាតុ2ទេអត់គិតការចម្លងបន្ទុកអគ្គិសនីផ្ទេរមកដៃរបស់យើងឬមួយយើងយកនៅពេលយើងធ្វើម្លាស់ប្ដូរឲ្យវាប៉ះគ្នាវាមានឆ្លងទៅអីផ្សេងក្រៅពីអង្គធាតុហ្នឹងប្រព័ន្ធបិទគឺយើងសំដៅទៅបែបហ្នឹងយើងនិយាយទៅលើអង្គធាតុតែ2ហ្នឹងមានការបន្ទេរបន្ទុកអគ្គិសនីអីរវាងតែអង្គធាតុ2ដែលយើងលើកយកមកសិក្សាបាទអញ្ចឹងក្នុងនោះគឺច្បាប់រក្សាបន្ទុកអគ្គិសនីគឺថាផលបូកពេជ្រគណិតហ្នឹងគឺរក្សាចំពោះករណីប្រព័ន្ធបិទអញ្ចឹងបើយើងសិក្សាករណីអគ្គិសនីកម្មដោយប៉ះរបស់យើងហ្នឹងគឺមុនពេលយើងប៉ះផលបូកបន្ទុកអគ្គិសនីគឺវាស្មើជាមួយនឹងផលបូកបន្ទុកអគ្គិសនីក្រោយប៉ះអញ្ចឹង keyword នៅកន្លែងនេះពាក្យបន្លឺរបស់យើងគឺផលបូកពេជ្រគណិតផលបូកពេជ្រគណិតកន្លែងហ្នឹងមានន័យថាបន្ទុកអគ្គិសនីរបស់យើងគឺត្រូវគិតទាំងសញ្ញាដែរបើវាបូកទុកបូកទៅបើវាដកទុកដកតាមហ្នឹងបាទលោកគ្រូអាចនឹងយល់ច្បាស់ចំពោះករណីនេះនៅក្នុងការអនុវត្តឧទាហរណ៍បន្ថែមណាអញ្ចឹងបើសិនបើករណីអង្គធាតុនឹងជាឯកលក្ខម្នាក់វាមានទំហំដូចគ្នារូបរាងអីដូចគ្នាទាំងអស់វាជាស្វែលោហៈដែលយើងដាក់ឲ្យប៉ះគ្នាហើយដកចេញមកវិញមកវានៅឆ្ងាយពីគ្នាវិញអញ្ចឹងបន្ទុកអគ្គិសនីក្រោយប៉ះគឺមានតម្លៃស្មើគ្នាយើងតាំងដោយគុយ1ព្រីមគុយ2ព្រីមគឺស្មើជាមួយនឹងផលបូកបន្ទុកមុនពេលប៉ះចែកឲ្យ2បាទអញ្ចឹងយើងចូលចំណុចទី3គឺនិយាយអំពី
កម្លាំងអគ្គិសនីហើយដែលឲ្យតាមច្បាប់គូឡុំអញ្ចឹងបើយើងមានចំណុចបន្ទុកអគ្គិសនី2ស្ថិតនៅចម្ងាយណាមួយអញ្ចឹងតាមច្បាប់គូឡុំគឺកម្លាំងអគ្គិសនីរវាងបន្ទុកទាំងពីរវាអាចទាញឬច្រានគឺឲ្យដោយមេគុណ1 លើ 4 ផាយ epsilon 0គុណ1 epsilon air គុណជាមួយនឹងតម្លៃដែលខាតនៃការនៃគុយអង្គុយដឺនៅលើ air ការ៉េនៅក្នុងនេះយើងអាចតាំង1 លើ 4 ផាយ epsilon 0ហ្នឹងគឺជាការណាស្មើ9គុណ10ទៅគុណ9នewton ម៉ែត្រការ៉េក្នុង1គូឡុំការ៉េហើយយើងដាក់ epsilon air នៅខាងក្រោមនេះមកដែល epsilon air ហ្នឹងគឺជា permittivity ធាតុនៅមជ្ឈដ្ឋានអញ្ចឹងជាទូទៅលោកគ្រូអ្នកគ្រូសិក្សាប្រហែលជាជួបករណីច្រើនចំពោះករណីសុញ្ញកាសហើយនឹងខ្យល់អញ្ចឹងតម្លៃ epsilon របស់វាគឺប្រហែលជាមួយនឹង1ក្នុងការសិក្សាអំពីកងដងសតើតម្លៃ epsilon របស់យើងគឺអាចប្រែប្រួលណាអាចគេប្រើប្រេងប៉ារ៉ាភីនឬមួយក៏ប្រើមីកាដែលជ្រលក់ប្រេងប៉ារ៉ាភីនហ្នឹងទៅវាធ្វើឲ្យ permittivity ធាតុនៃមជ្ឈដ្ឋានហ្នឹងគឺប្រែប្រួលតាមហ្នឹងអញ្ចឹងដើម្បីឲ្យមានលក្ខណៈទូទៅខ្ញុំសូមសរសេររួមមុនការលើ epsilon air គុយអង្គុយដឺនៅលើ air ការ៉េអានេះគឺជាទម្រង់ model ណាយើងនឹងសិក្សាអំពីករណី vector នៅពេលក្រោយបាទអញ្ចឹងអាហ្នឹងគឺគាត់ជាតម្លៃលេខផ្សេងៗដែរតម្លៃ epsilon 0អីហ្នឹងលោកគ្រូអាចមើលទៅតម្លៃវា 8.85 គុណស្គុណដក12គូឡុំការ៉េក្នុង1 newton ម៉ែត្រការ៉េណាបាទនេះគឺជាអ្វីដែលយើងសិក្សាកន្លងមកហើយបើវាសញ្ញាផ្ទុយគ្នាបូកដកវាទាញគ្នាហើយបើសិនវាបូកដូចគ្នាគឺបន្ទុកករណីបូកដូចគ្នាឬដកដូចគ្នាគឺវានឹងច្រើនគ្នាបាទបើយើងពិនិត្យទៅលើទម្រង់ vector វិញទម្រង់ vector គឺហេតុអីបានខ្ញុំលើកយកមកគឺដោយសារវាមានសារៈសំខាន់ក្នុងការសិក្សាអំពីការផ្គូផ្កម្លាំងផលបូកកម្លាំងច្រើនដែលមានអំពើលើអង្គធាតុតែមួយបាទអញ្ចឹង S12 តាំងឲ្យកម្លាំងដែលបន្ទុកគុយ1មានអំពើលើបន្ទុកគុយ2អញ្ចឹងគឺវាស្មើមេគុណខាងមុខហ្នឹង1 លើ 4 ផាយ epsilon 0 epsilon r គុណជាមួយគុយអង្គុយដឺអត់មានតម្លៃដែលខាតទេកន្លែងនេះនៅលើ r ការ៉េហើយគុណជាមួយ vector ឯកតា r12 ដែល r12 ហ្នឹងគឺខ្ញុំបានសរសេរខាងក្រោមវាជា vector ឯកតាដែលគូសពីបន្ទុកទី1ទៅបន្ទុកទី2កន្លែងការគូស vector ឯកតាហ្នឹងលោកគ្រូអាចគូសនៅលើបន្ទុកទីប៉ុន្មានក៏បានដែរឲ្យតែទិសដៅវាតម្រង់ពី1ទៅ2បើគូសកន្លែងទី2គឺគាត់ណាព្រួយហ្នឹងអង្គលមកស្ដាំមកចុះមកក្រោមមកគឺបានហើយដល់ពេលកម្លាំងដែលអា2មានអំពើលើអា1វិញគឺដដែលទេមេគុណខាងមុខនេះគឺខុសតែ vector ឯកតាគឺជា vector ឯកតា2 1វិញបាទករណីហ្នឹងគឺ vector ឯកតារបស់យើងគឺវាច្រាស់គ្នាហើយអា1គូសពី1ទៅ2អាមួយទៀតគូសពី2ទៅ1បើយើងនិយាយពីទិសវាស្ថិតនៅលើបន្ទាត់តែមួយប៉ុន្តែទិសដៅផ្ទុយគ្នាបាទឈ្មោះវា S12 ហ្នឹងហើយនិង S21 ហ្នឹងយើងឲ្យឈ្មោះថាគូកម្លាំងអំពើនិងប្រតិកម្មអាមួយអ្នកធ្វើអំពើអាមួយទៀតអ្នកប្រតិកម្មមកអាហ្នឹងដូចករណីយើងដាក់ដុំម៉ាស់មួយលើតុអញ្ចឹងទម្ងន់របស់យើងវាសង្កត់លើតុមានកម្លាំងប្រតិកម្មមួយឡើងមកលើវិញដែលប្រឆាំងជាមួយនឹងកម្លាំងដែលមានអំពើលើវាបាទអញ្ចឹងជាឧទាហរណ៍ករណីហ្នឹងបើសិនជាបន្ទុកដូចគ្នាផលគុណគុយអង្គុយដឺគឺវិជ្ជមានអាហ្នឹងធ្វើឲ្យ S12 ហើយនឹង R12 របស់យើងគឺសញ្ញារបស់វាដូចគ្នាបាទអញ្ចឹងទិសដៅរបស់វាគឺដូចគ្នាដែរអញ្ចឹងបានជាក្នុងរូបភាពហ្នឹង S12 ខ្ញុំគូសមកស្ដាំហើយ R12 ក៏ខ្ញុំគូសមកស្ដាំដែរបាទប៉ុន្តែបញ្ហាសំខាន់នោះគឺ S12 គឺជាកម្លាំងមានអំពើលើគុយ2អញ្ចឹងចំណុចចាប់របស់វាគឺយើងត្រូវគូសនៅលើគុយ2មិនមែនគូសលើគុយ1ទេអត់ដូច vector ឯកតាគូសកន្លែងណាក៏បានដែរភាគច្រើនគេគូសនៅលើកន្លែងណាដែលយើងចង់ប្រៀបធៀបជាមួយ vector របស់វាជាឧទាហរណ៍បើ S12 អញ្ចឹងគូសលើគុយ2យើងអាចគូស vector ឯកតា R12 ដាក់លើគុយ2នឹងដែរមកដើម្បីងាយស្រួលមើលបាទបញ្ច្រាស់ពីហ្នឹងលោកគ្រូអាចគិតករណី R12 ទិសដៅរបស់វាគឺបញ្ច្រាស់ពី R1 សំទោស R21 គឺបញ្ច្រាស់ពី R12 ពេលហ្នឹងវាធ្វើឲ្យ S21 ហ្នឹងក៏បញ្ច្រាស់ពីហ្នឹងដែរប៉ុន្តែ S21 ហើយនឹង R21 គឺដូចតែគ្នាទេទិសដៅរបស់វាអាហ្នឹងយើងអនុវត្តចំពោះបន្ទុកអគ្គិសនីសញ្ញាដូចគ្នាប៉ុន្តែបើសញ្ញាផ្ទុយគ្នាគឺ S12 ហើយនិង R12 របស់យើងគឺបញ្ច្រាស់គ្នាជាឧទាហរណ៍ដូចក្នុងករណីរូបក្រោមនេះវាមានបន្ទុកគុយអងហ្នឹងអវិជ្ជមានបន្ទុកគុយដឺរបស់យើងគឺវិជ្ជមានអញ្ចឹងS12 គឺទាញចូលឃើញណាអញ្ចឹង R12 របស់យើងគូពី1ទៅ2នេះពណ៌ខៀវនេះហើយដល់ពេល S12 របស់យើងគឺគូពីច្រាស់ទៅវិញឃើញណា
តែកម្លាំង S 1 2មានន័យថាកម្លាំងដែលមានអំពើទៅលើបន្ទុកទី2អញ្ចឹងហើយបានជាយើងគូស vector ហ្នឹងដែលមានគោលនៅលើគុណ2ហើយសំដៅទៅលើគុណ1អាហ្នឹងករណីកម្លាំងតែមួយមានអំពើលើអង្គធាតុមួយប៉ុន្តែបើសិនយើងមានចំណុចបន្ទុកអគ្គិសនីមួយហ្នឹងរងនៅកម្លាំងច្រើនឧមាមាន S 1 2អញ្ចឹងហើយមាន S 3 2 S 4 2សតើកម្លាំងដែលមានអំពើលើអាទី2ហ្នឹងគឺយើងត្រូវបូកវាបូកលក្ខណៈ vector អាហ្នឹងគឺជាគោលការណ៍តម្រួតណាហើយព័ត៌មានបន្ថែមពីការផលបូក vector ហ្នឹងខ្ញុំនឹងនិយាយនៅ slide ចុងក្រោយបាទជាឧទាហរណ៍ណាដើម្បីឲ្យលោកគ្រូអ្នកគ្រូអនុវត្តទៅលើ concept ទាំងប្រមាណដែលខ្ញុំបានលើកមកហ្នឹងគឺយើងរៀនធ្វើឧទាហរណ៍មួយបាទឧទាហរណ៍ទី1ហ្នឹងគឺគេមានស្វែលោហៈឯកលក្ខ2ដែលអាចចាត់ទុកថាជាចំណុចរូបធាតុក្រោយធ្វើអគ្គិសនីកម្មស្វែទី1គឺមានបន្ទុកអគ្គិសនី2ណាណូគូឡុំហើយដល់ពេលទី2ដក7ណាណូគូឡុំហើយគេដាក់ស្វែទាំងពីរនៅក្នុងខ្យល់ចម្ងាយពីគ្នា3ណាណូម៉ែត្រ3សង់ទីម៉ែត្រគេឲ្យតម្លៃតូចរបស់យើងប្រមាណគេឲ្យតម្លៃ1/4 ផាយអេផ្សឡុន0គឺការរបស់យើងហ្នឹង9.09បាទទី1គេឲ្យយើងគណនាចំនួនអេឡិចត្រូនដែលលើសឬខ្វះលើស្វែនីមួយៗសំណួរខគណនា vector កម្លាំងអគ្គិសនីដែលស្វែទាំងពីរមានអន្តរកម្មដូចគ្នាទី3ប្រសិនបើគេយកស្វែទាំងពីរឲ្យប៉ះគ្នារួចហើយយកមកដាក់ទីតាំងដើមវិញគណនា vector កម្លាំងអគ្គិសនីដែលស្វែទាំងពីរមានអន្តរកម្មដូចគ្នាណាគណនាកម្លាំងសារថ្មីក្រោយពេលគេដាក់ឲ្យប៉ះហើយដាក់មកទីតាំងដើមវិញទី4តើ model នៃកម្លាំងអគ្គិសនីរវាងស្វែទាំងពីរក្នុងសំណួរកមិញហ្នឹងក្រោយប៉ះគ្នាមិញមានតម្លៃប៉ុន្មានប្រសិនបើមជ្ឈដ្ឋានរបស់យើងជាមិនមែនជាខ្យល់តែគេដូរទៅជាមីកាដែលមាន permittivity របស់វាខ្ទង់5បាទស្រ័យខ្ញុំមានសរសេរឲ្យហើយគឺយើងគាត់តែប្រើរូបមន្តករណីដើម្បីរកចំនួនអេឡិចត្រូនលើសឬខ្វះគុយស្មើ Ne យើងអនុវត្តចំពោះស្វែទី1មកតែករណីនេះដោយសារតែករណីស្វែទី1បន្ទុកវិជ្ជមានអញ្ចឹងវាខ្វះអេឡិចត្រូនអញ្ចឹងរូបមន្តរបស់យើងដែលប្រើគឺគុយស្មើបូកនៃ NE មិនមែនសញ្ញាដកទេដោយសាររូបមន្តរបស់យើងមានបូកឬដកបាទលោកគ្រូអ្នកគ្រូក៏ចំនួនលេខចូលមកនឹងឃើញខ្ទង់ 1.25 × 10 អេឡិចត្រូនអញ្ចឹងវាជាចំនួនអេឡិចត្រូនដែលខ្វះលើស្វែទី1ករណីស្វែទី2ជាលៀសគ្នានឹងដែរប៉ុន្តែដោយសារវាលើសអេឡិចត្រូនបន្ទុកអគ្គិសនីវាអវិជ្ជមានអ្វីដែលយើងដឹងណាបាទអញ្ចឹងរូបមន្តរបស់យើងយកដក N តែនៅក្នុងនេះខ្ញុំតាំង N1 N2 ដែលតំណាងឲ្យស្វែទី1ស្វែទី2បាទគឺស្មើដកគុយ2 NE លើ ដើម្បីរក N របស់វាគុយ2ដកគុយ2នៅលើ អញ្ចឹងយើងអាចរក N2 បានណាអញ្ចឹងជំនួសតម្លៃលេខចូលមកដកនឹងដក7វាទៅជា7កន្លែងនេះណាលោកគ្រូចែកមកគឺឃើញខ្ទង់ 4.38 គុណដល់10បាទងាយស្រួលទេគាត់អនុវត្តរូបមន្តគណនា vector កម្លាំងអគ្គិសនីអញ្ចឹងបើគណនា vector កម្លាំងលោកគ្រូអ្នកគ្រូដែលធ្លាប់ធ្វើលំហាត់ប្រភេទនេះសម្រាប់សភៅណាក់ទី11ឬ12លោកគ្រូអ្នកគ្រូប្រហែលជាត្រូវគណនា model មុនគេហើយបានរៀបរាប់ថាចំណុចចាប់នៅណាតែនៅនេះខ្ញុំដោះស្រាយតាមរបៀបសរសេរជាទំហំ vector បន្ទាប់មកទៀតខ្ញុំគូសរូបបញ្ជាក់តែម្ដងបាទអញ្ចឹង F12 រូបមន្ត vector វាគឺមានការគុយអង្គុយដឺលើ r ការ៉េហើយគុណ r 12អញ្ចឹងយើងក៏ជំនួសតម្លៃលេខចូលមកការគុយអង្គុយដឺនឹងស្មើប្រមាណ r ស្មើប្រមាណ r របស់យើង3សង់ទីម៉ែត្រណា3គុណដល់ស្គុណដល់2លើកជាការ៉េមកគឺឃើញប៉ុណ្ណឹងដក10 1.4គុណដល់ស្គុណដល់5ណា r12 vector ឯកតាអញ្ចឹងកាលណាសញ្ញាដកអញ្ចឹងមានន័យថាវាច្រាស់ពី vector ឯកតាcomplete ដាក់ខ្នាតវា Newton ផងកន្លែងនេះណាបាទអញ្ចឹងបើយើងគូសរូបគឺបែបនេះណាបន្ទុកទី1នៅឆ្វេងបន្ទុកទី2នៅស្ដាំអញ្ចឹងបើយើងគូស vector ឯកតាគឺបែបនេះ r12 គឺគូសបែបហ្នឹងអញ្ចឹង r21 គឺយើងគូសបាញ់បញ្ច្រាស់ដោយសារតែវាសញ្ញាដកគុណជាមួយនឹង r12 អាហ្នឹងហើយជាតម្លៃ vector ណាគឺជា vector s12 ដែលសរសេរជាប់ជាអនុគមនៃ r12បាទបើសិនបើខ្ញុំកណនាចំពោះ vector កម្លាំងចំពោះ R21 វិញរូបមន្តរបស់យើងដដែលទេគាត់ថាយើងបដូរពី vector ឯកតា R12 ទៅជា R21 វិញដោយសារពេលនេះកម្លាំងរបស់យើងគឺ S21 ដែរបាទលោកគ្រូគាត់នៅចំនួនរូបមន្តចូលមកគឺចេញមកដូចគ្នាប៉ុន្តែកន្លែងនេះR21 គឺវាច្រាស់ពី R12 អញ្ចឹងយើងអាចសរសេរ R21 ហ្នឹងគឺស្មើជាមួយនឹងដក R12 បាទចំណុចចុងក្រោយគឺយើងឃើញថាកម្លាំងពីរហ្នឹងគឺគាត់តែមានសញ្ញាផ្ទុយគ្នាទេណា model របស់វាដូចគ្នាប៉ុន្តែសញ្ញាវាច្រាស់បាទអញ្ចឹងបើយើងគូសរូបទៅនេះលោកគ្រូឃើញរូបកន្លែងនេះគឺប្លែកបន្តិច
ពីមួយគឺទៅស្ដាំវិញដោយសារតែកម្លាំងគុយ2មានអំពើលើគុយមួយគឺវាទាញគុយមួយសំដៅទៅដល់វាចំពោះសំណួរកើយើងគាត់អនុវត្តរូបមន្តទេគុយ1ព្រីមស្មើគុយ2ព្រីមគឺស្មើជាមួយគុយ1បូកគុយ2ចែកនឹង2គូនឹងគ្រូគាត់យក2ដក7ចែក2មកគឺឃើញដក 2.5 ហើយណាណូក្លុំណាអនុវត្តរូបមន្តងាយៗទេបាទចំពោះការគណនាវេគ្ត័រកម្លាំងករណីកើយើងត្រូវគណនាទុកអគ្គិសនីក្រោយប៉ះសិនណាបាទយើងចូលទៅដល់គណនាវេគ្ត័រកម្លាំងអនុវត្តដូចមិញដែរវេគ្ត័រកម្លាំងគាត់ថាពេលនេះយើងបដូរពីគុយ1ព្រីមពីគុយ1ទៅគុយ2គុយ1ទៅគុយ1ព្រីមគុយ2ទៅគុយ2ព្រីមហើយអនុវត្តដដែលមកគូចំនួនលេខនឹងចេញ 6.25 គុណ10គុណដក5ណាវេគ្ត័រឯកតា R12 វេគ្ត័រឯកតារបស់យើងអត់មានដូរទិសដៅទេហើយរូបរបស់វាគឺពេលនេះគឺខុសពីរូបទី1របស់យើងណាដោយសារពេលហ្នឹងបន្ទាត់អគ្គិសនីក្រោយប៉ះគឺដូចគ្នាអញ្ចឹងហើយបានជាពេលហ្នឹងកម្លាំងច្រានទៅជាកម្លាំងទាញទៅជាកម្លាំងច្រានវិញបាទជាលេខគ្នាដែរ S 21ព្រីមគឺស្មើជាមួយនឹងដក S 12ព្រីមណាអញ្ចឹងគាត់មួយទៅឆ្វេងមួយទៅស្ដាំឯងបាទលោកគ្រូអាចមើលតាមសមីការគឺអាចគូសរូបបានជាសំណួរខក្រោយពេលប៉ះគ្នាបើមជ្ឈដ្ឋាននឹងជាមីកាតែមានអេប្ស៊ីឡុន R វាស្មើប៉ុណ្ណេះតើកម្លាំង module វាស្មើប៉ុន្មានបាទនេះគឺជាតម្លៃកម្លាំងណាជា module របស់វាយើងគ្រាន់តែយក S មួយពីអាចារ្យហ្នឹងហើយជំនួស epsilon R របស់យើងពេលនេះដោយ5ណាចែកមកគឺឃើញកម្លាំង Newton បាទចំណុចបន្ទាប់យើងសិក្សាអំពីដែនអគ្គិសនីអញ្ចឹងហេតុអីបានមានកម្លាំងអគ្គិសនីអញ្ចឹងអាហ្នឹងដូចករណីយើងនៅលើផែនដីរបស់ទាំងអស់សោះមានទម្ងន់មិនអញ្ចឹងហ៎បាទករណីហ្នឹងគឺយើងគណនាទម្ងន់ P ស្មើ mg ម៉ាស់គុណឲ្យសន្ទុះទំនាញដីអញ្ចឹងដូចគ្នាដែរ F គឺស្មើជាមួយនឹងគុយ0គុណឲ្យវាមានទំហំមួយគឺតំណាងឲ្យបន្ទុកអគ្គិសនីយើងគឺគុយ0ហើយដោយសន្ទុះទំនាញដីអញ្ចឹងករណីនេះយើងបដូរគ្នាជាទំហំវេគ្ត័រមួយដែលត្រូវគុណឲ្យបានជាកម្លាំងអញ្ចឹងអាទំហំមួយហ្នឹងគឺវេគ្ត័រហ្នឹងយើងឲ្យឈ្មោះថាដែនអគ្គិសនីតើអ្វីជាដែនអគ្គិសនីនេះជាយមន័យណាវាជាលំហពិសេសដែលធ្វើឲ្យចំណុចបន្ទុកអគ្គិសនីណាមួយដែលស្ថិតនៅក្នុងលំហហ្នឹងរងនៅកម្លាំងអគ្គិសនីតាមរយៈយមន័យហ្នឹងលោកគ្រូក៏អាចឲ្យទៅលើករណីដែនទំនាញដីដែរវាជាលំហពិសេសដែលធ្វើឲ្យវត្ថុមួយមានដុំម៉ាស់ហ្នឹងស្ថិតនៅក្នុងលំហហ្នឹងរងនៅកម្លាំងទំនាញសកលណាឬមួយកម្លាំងទំនាញដីបាទអញ្ចឹងកម្លាំងអគ្គិសនីគឺយើងអាចសរសេរបែបនេះណាជាទំហំវេគ្ត័រ S0 វេគ្ត័ររបស់វាស្មើជាមួយនឹងគុយ0គុណ1វេគ្ត័រណាជា model គឺស្មើ S ស្មើនឹងតម្លៃដែលខាត់នៃគុយគុណឲ្យបាទຂະຫນាតគឺញូតនក្នុង1គូឡុំឬមួយក៏វ៉ុលក្នុង1ម៉ែត្រក៏បានដែរពីនឹងគ្រូអាចប្រើຂະຫນាតមួយណាក៏បានដែរកន្លែងនេះគឺបញ្ជាក់ណាសញ្ញារបស់វាគឺសំខាន់ណាកន្លែងសញ្ញាគុយ0ហ្នឹងគឺវាបញ្ជាក់ថាកម្លាំងហើយនឹងរបស់យើងទិសដៅវាដូចឬមួយប្រច្រាស់គ្នាជាឧទាហរណ៍បើសិនបើដែនបង្កើតដោយបន្ទុកអគ្គិសនីធំនេះមួយណាទុកគុយនេះមកស្ដាំជានិច្ចកម្លាំងអគ្គិសនីអាចទៅឆ្វេងអាចមកស្ដាំណាបើសិនបើគុយនឹងអវិជ្ជមាន S0 របស់យើងហើយនឹងគឺប្រច្រាស់គ្នាប៉ុន្តែបើសិនគុយនឹងវិជ្ជមានវិញទិសដៅវាគឺដូចគ្នាបាទបើយើងនិយាយពីដែនមិញយើងនិយាយពីលំហដែលមានដែនហើយរងនៅកម្លាំងឥឡូវយើងនិយាយអ្នកបង្កើតដែនវិញណាអញ្ចឹងករណីផែនដីរបស់យើងវាមានសន្ទុះទំនាញដីដោយសារផែនដីមានដុំម៉ាស់បានវាបង្កើតដែនទំនាញដីដូចគ្នាយើងមានបន្ទុកគុយមួយដុំស្វាងឬមួយចំណុចរូបធាតុមួយដែលមានបន្ទុកអគ្គិសនីគុយធំហ្នឹងយើងតាំងដោយ source អក្សរ S អញ្ចឹងវាបង្កើតដែនអគ្គិសនីត្រង់ចំណុច P ណាតែមានទិសដៅដូចក្នុងរូបករណីបន្ទុកបូកគឺដែនរបស់វាគឺមកខាងស្ដាំដូចក្នុងរូបរបស់យើងបែបនេះហើយដែនអគ្គិសនីត្រង់ចំណុចហ្នឹងគឺឲ្យដោយ1លើ4ផែ epsilon 0 epsilon r តម្លៃដែលខាត់នៃគុយនៅលើ r ការ៉េអាហ្នឹងបើគុណសរសេរជា model ប៉ុន្តែបើសរសេរជា vector យើងដាក់ model មកប៉ុន្តែមិនបាច់ដាក់តម្លៃដែលខាត់ទេគុណ1 vector ឯកតា rsp rsp កន្លែងហ្នឹងគឺ vector ឯកតាដែលគូសចេញពី source ពីប្រភពមកចំណុចដែលសិក្សាករណីហ្នឹងគឺចំណុច P អញ្ចឹងបានជា vector ឯកតារបស់យើងគឺគូសមកស្ដាំបែបនេះ
từ mỗi có cục lại này các bạn này sai là cục này cục đây chẳng cục lại ná nghĩ xu mớ nghĩ xu tiếp tiếp cục lại năng mà vậy bị tại ta bị mình cần kỹ tăng này à anh nâng cạnh này đài đài bậc cao tới đóiចំណុចបន្ទុកតែមួយណាអញ្ចឹងភាពខុសគ្នាគឺមិនបើយើងពិនិត្យមើលទៅទិសដៅរបស់របស់យើងគឺអាស្រ័យនឹងសញ្ញារបស់គុយអញ្ចឹងបើដែនបើសិនគុយវិជ្ជមានដែនវាចាក់ចិត្តណាចាក់ចេញពីចំណុចហ្នឹងហើយដល់ពេលបន្ទុកគុយអវិជ្ជមានវិញគឺដែនហ្នឹងសំដៅទៅរកចិត្តសំដៅទៅរកចំណុចបន្ទុកហ្នឹងវិញបាទនៅពេលដែលវាមានដែនច្រើនត្រង់ចំណុចណាមួយគឺយើងត្រូវការប្រើគោលការណ៍តម្រួតដែរណាជាងដើម្បីគណនាដែនគូបវាដូចករណីគណនាកម្លាំងចឹងហើយដើម្បីសិក្សាពីការគូបហ្នឹងនៅចំណុចចុងក្រោយយើងនឹងនិយាយគ្នាទៅហ្នឹងបាទចំណុចបន្ទាប់ 1.5 នេះខ្ញុំនិយាយអំពីខ្សែដែនអគ្គិសនីបាទអញ្ចឹងខ្សែដែនអគ្គិសនីយមន័យវាគឺជាខ្សែដែលប៉ះជាមួយនឹង vector ដែននៅត្រង់គ្រប់ចំណុចទាំងអស់បាទអញ្ចឹងករណីនេះអញ្ចឹងចំណុចបន្ទុកវិជ្ជមានមួយអញ្ចឹងដែនរបស់វា vector E ទៅចេញក្រៅអញ្ចឹងខ្សែដែនវាចំណុចប៉ះវាគឺបង្កើតបានទៅជាបន្ទាត់មួយដែលចាក់ចេញពីចំណុចបន្ទុកហ្នឹងដែនប្រភេទហ្នឹងគេឲ្យឈ្មោះដែនរាយ៉ាល់ហ្នឹងវាតកតឹងជាមួយកម្មណាមើលទៅដូចវាចេញពីចំណុចមួយហ្នឹងអញ្ចឹងវាជាកម្មនៅលើកម្មវងប៉ុន្តែដល់ពេលដែននៃ dipole ណា dipole គឺចំណុចបន្ទុកអគ្គិសនី2ដែលមានបន្ទុកអគ្គិសនីស្មើគ្នាស្ថិតនៅចម្ងាយណាមួយអញ្ចឹងដែនវាជាខ្សែកោងបែបហ្នឹងអញ្ចឹងសំទោសខ្សែដែនអគ្គិសនីវាគឺជាប្រភេទខ្សែកោងហើយបើយើងគណនាទៅយើងអាចដឹងតម្លៃដែនផ្គួបត្រង់ចំណុចណាមួយបានបាទនេះករណីយើងមានចំណុចបន្ទុកអគ្គិសនី2ដែលមានសញ្ញាដូចគ្នាអញ្ចឹងខ្សែដែនរបស់វាគឺវាបែបហ្នឹងណាចឹងកន្លែងនេះអត់មានខ្សែដែននេះឃើញទេនៅកណ្ដាលនេះគឺដោយសារអីដែនអគ្គិសនី2ហ្នឹងប្រឆាំងគ្នាអញ្ចឹងវាបន្សូនគ្នាណាមួយទៅឆ្វេងមួយទៅស្ដាំសូនអញ្ចឹងនៅលើអក្សរហ្នឹងគឺដែនអគ្គិសនីស្មើសូនជានិច្ចបាទគេមានពិសោធន៍មួយដែរដើម្បីបញ្ជាក់ពីខ្សែដែនអគ្គិសនីហ្នឹងគេមានចុងខ្សែមួយខាងឆ្វេងនេះវិជ្ជមានខាងស្ដាំនេះវិជ្ជមានអញ្ចឹងគេពង្រាយណាក្របស្មៅតូចមែនតើក្របស្មៅហ្នឹងនៅលើប្រេងទៅហើយគេឆ្លុះអាចុងខ្សែទាំងពីរហ្នឹងនៅក្នុងប្រេងនៅលើផ្ទៃខាងលើហ្នឹងណាអញ្ចឹងគេសង្កេតឃើញថាម៉ូលេគុលរបស់ស្មៅហ្នឹងគឺទម្រាបគ្នាមើលទៅដូចខ្សែកោងដូចរូបខាងលើនេះចឹងណាបាទគាត់ថាសញ្ញាទិសដៅរបស់វាចាស់គ្នាបន្តិចដោយសារតែក្រោមពោលបូកដកនៅឆ្វេងបូកឆ្វេងដកស្ដាំតែលើនោះពោលបូកនៅស្ដាំពោលដកនៅឆ្វេងបាទនេះគឺជារូបពង្រីកណាខ្សែដែនរបស់យើងគឺបែបហ្នឹងហើយហេតុអីបានជាបែបហ្នឹងគឺម៉ូលេគុលស្មៅរបស់យើងហ្នឹងដូចជាត្រីវិស័យមួយដែរអញ្ចឹងវាមានការញែករវាងបន្ទុកបូកដកទៅវាធ្វើឲ្យមានដូចប៉ូល S ប៉ូល N អញ្ចឹងប៉ូលជើងប៉ូលត្បូងបាទអញ្ចឹងធ្វើឲ្យវាបែបហ្នឹងមានតម្រៀបបែបហ្នឹងគឺប៉ូលបូកនេះវាទៅតាមទិសដៅដែនអគ្គិសនីដោយសារគេកម្លាំងអគ្គិសនីទាញតាមទិសដៅដែលដូចជាមួយដែនបើយើងអនុវត្តរូបមន្ត S ស្មើគុយមិញណាជាសរសេរជា vector តែដល់ពេលផ្នែកដកនេះបច្ច្រាស់ណាកម្លាំងអគ្គិសនីទាញវាមកបច្ច្រាស់បែបនេះវិញដោយសារតែគុយអវិជ្ជមានទៅ S និង របស់យើងគឺបច្ច្រាស់គ្នាបាទចំណុចបន្ទាប់នេះខ្ញុំនិយាយអំពីដែនអគ្គិសនីឯកសណ្ឋានណាចឹងករណីចំណុចមិញដែនរាយ៉ាល់មិញបើយើងពិនិត្យទៅលើកន្លែងចំណុចបន្ទុកហ្នឹងយើងបរិចឲ្យធំមែនតើពេលហ្នឹងកន្លែងខ្សែកោងកន្លែងនេះវានឹងคล้ายទៅជាបន្ទាត់ត្រង់ហើយចឹងដែនដែលនៅចិត្តកន្លែងហ្នឹងគឺយើងអាចសន្មតថាជាដែនឯកសណ្ឋានបានគឺយើងមើលទៅហាក់ដូចជាស្របគ្នាចឹងអាហ្នឹងដូចយើងនៅលើផែនដីចឹងនៅលើផ្ទៃផែនដីដែនសំទុះទូមានដីគឺសន្មតថាឯកសណ្ឋានដោយសារកន្លែងដែលយើងសិក្សាគឺតូចខ្លាំងណាស់បើធៀបទំហំផែនដីទាំងមូលបាទអញ្ចឹងករណីដែនឯកសណ្ឋានលក្ខណៈរបស់វាគឺ vector វាមានតម្លៃដូចគ្នាទាំងអស់ណាចំណុចចាប់ផ្សេងគ្នាមែនប៉ុន្តែនិយាយពីទិសដៅគឺដូចគ្នាទាំងអស់បាទដែនអគ្គិសនីឯកសណ្ឋាននៃប្រទេសដែលមានផ្ទុកបន្ទុកអគ្គិសនីហើយដង់ស៊ីតេបន្ទុកអគ្គិសនីក្នុងមួយផ្នែកផ្ទៃហ្នឹងគឺតាំងដោយសិក្មាគឺយើងយកគុយធំហ្នឹងបន្ទុកអគ្គិសនីសរុបចែកឲ្យផ្ទៃរបស់វាមកយើងបានសិក្មាហ្នឹងហើយអញ្ចឹងហ្នឹងគឺស្មើប៉ុណ្ណឹងសិក្មាលើ2ដង epsilon 0 epsilon n អាហ្នឹងលោកគ្រូត្រូវស្រាយចេញពីរូបមន្តរបស់យើងមិញចំណុចបន្ទុកហ្នឹងតែយើងធ្វើអង្កេតរបស់វាអញ្ចឹងខ្ញុំកាត់កន្លែងអង្កេតហ្នឹងចោលកុំឲ្យមានការសុខស្មាញគ្រូអាចចាំរូបមន្តនេះបាន
តែករណីលោកគ្រូចង់ស្រាយវិជ្ជាអីអាចធ្វើតាមនេះបានបាទប្រសិនបើយើងយកប្រទេសពីរអាមួយបូកអាមួយដកណាយកមកដាក់ចិត្តគ្នាអញ្ចឹងដែរអគ្គិសនីនៃចលហ្នឹងអាចឲ្យដល់រូបមន្តនេះណាអព្សាឡោននៅលើអព្សាឡោន0អព្សាឡោន a កន្លែងហ្នឹងបាត់អាភាគបែងពីរដោយសារតែដែរអគ្គិសនីពីរហ្នឹងអាមួយទាញអាមួយចូលអាមួយចេញអញ្ចឹងទិសដៅវាដូចគ្នាណាអញ្ចឹងគូបចូលគ្នាមក1ភាគ2បូក1ភាគ2វាទៅជា1វិញហើយបាទអញ្ចឹងអានេះលក្ខណៈខ្សែដែនរបស់ដែនឯកស្ថានគឺត្រង់អត់ដូចចំណុចបន្ទុកទេចំណុចបន្ទុកខ្សែដែនទូទៅទម្រង់របស់វាជារ៉ាយ៉ាល់ណាតាមកម្មបាទចំណុចចុងក្រោយទាំងអស់ដែលខ្ញុំចង់និយាយហ្នឹងគឺការបំបែក vector ហើយនិងការផ្គូផ្ vector ដោយសារយើងនិយាយគ្នាមិញមានផ្គូកម្លាំងហើយនិងផ្គូដែនអគ្គិសនីអញ្ចឹងជាឧទាហរណ៍ដែលជាការចាប់ផ្ដើមដំបូងណាខ្ញុំមាន vector មួយតាមទិសដៅនេះនៅក្នុងរូប vector f ខ្ញុំតាំងថាជា vector កម្លាំងចុះប៉ុន្តែទោះបីដែនអគ្គិសនីក៏លោកគ្រូអាចអនុវត្តដូចគ្នាដែរអញ្ចឹងយើងអាចបំបែកវាណាតាមកម្លាំងតាមទិសដេកយើងឲ្យឈ្មោះថា fx ដោយធ្វើចំណោទកែងវាចុះមកក្រោមមកឲ្យកែងជាមួយនឹងអដេកមកហ្នឹងយើងឲ្យឈ្មោះការធ្វើចំណោទកែងហ្នឹងបាទបើយើងធ្វើចំណោទកែងទៅលើអក្សរយើងបាន fy ណាហើយជាទូទៅក្នុងការសិក្សានៅក្នុងគណិតវិទ្យាយើងយក vector ឯកតាតាមទិសដេកជា e ហើយ vector ឯកតាតាមទិសឆ្វេងជា z ហើយvector k គឺសំដៅមករកខ្លួនយើងមកបាទអញ្ចឹងយើងសរសេរជាទំហំ vector s ហ្នឹងពេលហ្នឹងគឺប្របែកទៅជា2 fx1 ហើយនិង fy1 ជាទំហំ vector ប៉ុន្តែខ្ញុំអាចសរសេរ fx គឺជាតម្លៃពេជ្រគណិតនៃ fx គុណជាមួយ vector ឯកតា a តម្លៃពេជ្រគណិតកន្លែងហ្នឹងមានន័យថា fx របស់យើងអាចយកសញ្ញាដែរបើវាទៅស្ដាំយកបូកបើវាមកឆ្វេងយកដកមកស្តៀងគ្នាដែរ fy ក៏អាចសរសេរបានដូចគ្នានឹងដែរជា model ដោយសារពីរនឹងកែងគ្នា fx និង fy កែងគ្នាហើយ vector f របស់យើងគឺជាអង្កត់ទ្រូងបាទជា hypotenuse បើយើងនិយាយចំពោះត្រីកោណកែងណាបាទអញ្ចឹង f ការ៉េតាមសួស្តីបត្តិពីតក f ការ៉េស្មើ fx ការ៉េបូកជាមួយ fy ការ៉េហើយទំនាក់ទំនងរវាង fx ជាមួយ s ជាមួយ cos alpha គឺយើងអាចរកបានតាមហ្នឹងណាអានេះជារូបមន្តអានេះគឺជាករណី sin alpha អាហ្នឹងបើយើងប្រើមុំ f ហ្នឹងធៀបជាមួយទិសដេកខ្ញុំតាំងដល់មុំ alpha ប៉ុន្តែបើយើងប្រើមុំ beta គឺវាអានុគម sin cos របស់យើងរៀងឆ្លាស់បន្តិចណាគឺវាដូរជ្រុងជាប់ជ្រុងឈើមកករណីតង់ក៏ដូចគ្នាដែរយើងអាចគណនាបានទាំងតង់ alpha ទាំងតង់ beta ហ្នឹងវាអាស្រ័យលើលោកគ្រូថាពេលយើងធ្វើលំហាត់យើងយកមុំមួយណាមកប្រើបាទចំណុចបន្ទាប់គឺនិយាយអំពីការផ្គូផ្2 vector អញ្ចឹងបើខ្ញុំមាន f មួយដែលកើតមកពីការផ្គុំនៃ f កើតមកពីការផ្គុំ f1 និង f2 បាទដែល f1 មានទិសដៅដូចរូបនេះf2 ទិសដៅបែបនេះអញ្ចឹងផ្គូផ្គ្នាមកយើងតាមវិធីparallelogramយើងអាចរក f បានកន្លែងហ្នឹងខ្ញុំយកមុំ2មកនិយាយដែរបើយើងយកមុំ alpha ជាមុំរវាង f1 ហើយនិងvector f2 ដោយយកចុង f1 ត្រួតលើគល់ f2 យើងបានមុំ alpha ប៉ុន្តែបើយកគល់ f1 និងគល់ f2 ដាក់ជាមួយគ្នាយើងបានមុំ beta ពីរហ្នឹងគឺជាមុំបំពេញគ្នាដែលតាមគណិតវិទ្យា alpha បូក beta គឺស្មើជាមួយនឹង pi បាទតំណែងរបស់វាគឺយើងអាចរកបានណាចំពោះ model f ការ៉េស្មើ f1 ការ៉េដក2ដងឬមួយក៏បូក2ដង f1 f2 cos alpha ឬមួយក៏មុំ beta កន្លែងហ្នឹងបើលោកគ្រូចំណាំរូបមន្តខុសអាចសាកតេស្តករណីទិសដៅ vector ដូចគ្នាមិនដឹងជាសញ្ញាបូកឬដកមិនដឹងយកមុំមួយណា alpha ឬ beta បើលោកគ្រូយកករណី vector f1 និង2ទិសដៅដូចគ្នាចឹងមុំ alpha របស់យើងគឺ180ណាចឹងចំនួន180ចូលមកគឺឃើញដក1ហើយចឹងបើទិសដៅដូចគ្នាយើងដឹងថាវាបូកចូលគ្នាធម្មតាបាទអញ្ចឹងអនុវត្តករណីនឹងចូលមកគឺ beta 0ឬមួយ alpha 180ហ្នឹងមកលោកគ្រូនឹងដឹងថាកន្លែងហ្នឹងគឺដាក់សញ្ញាបូកឬដកឬមួយក៏មុំកន្លែងហ្នឹងដាក់ alpha ឬ beta អាហ្នឹងគឺរបៀបជាវិធីសាស្ត្រក្នុងការ check ណាករណីលោកគ្រូច្រឡំរូបមន្តបាទអញ្ចឹងអនុវត្តរូបមន្តមិញជារូបមន្តរួមណាខ្ញុំសិក្សាករណីយករូបមន្ត beta ចុះអញ្ចឹងបើសិន beta 0លោកគ្រូជំនួសទៅនឹងចេញបាននេះហើយអញ្ចឹងវាដូចក្នុងករណីដែលយើងនិយាយគ្នាមិញបើកម្លាំងទិសដៅដូចគ្នាគឺយើងក៏រកកម្លាំងផ្គូយក model បូកចូលគ្នាមកហើយទិសដៅដូចទិសដៅកម្លាំងតែម្ដងបើករណីផ្ទុយគ្នាណាបើលោកគ្រូរកតម្លៃដាច់ខាតយកមួយណាដកមួយណាក៏បានដែរប៉ុន្តែទិសដៅយើងយកតាមអាធំជាឧទាហរណ៍ f1 មកឆ្វេងតែវាតូចជាង f2 មកស្ដាំអញ្ចឹងកម្លាំងផ្គប់វាមកតាមអាស្ដាំហើយគឺយក f2 ដក f1 បើករណីកែងគ្នាវាចូលដល់ករណីចលិះគ្នាជាមួយនឹងករណីយើងបំបែក vector មិនអញ្ចឹងគឺមុំរបស់វា
វាអាច90វាអាចដក90វាអាច220ណាអញ្ចឹងអានេះខ្ញុំសរសេរទម្រង់ទូទៅបាទអញ្ចឹងS របស់យើងគឺគ្រប់តាម model វាគឺយើងអាចរកតាមទ្រឹស្ដីបត់ Pythagore ដើម្បីយើងក៏មានវិធីរកការផ្គូផ្កម្លាំងនឹងផ្គូផ្ vector បានតាមវិធីទី2ដែរណាគឺយើងបំបែកអាកម្លាំង S1 ហ្នឹងទៅជា2ឲ្យហើយតាមទិសដេកហើយនឹងតាមទិសឆើF y របស់យើងសំទោស S1 បំបែកទៅជា S1x S2x ណាS1x និង S1y បាទហើយដល់ពេលដូចគ្នាអាទី2ក៏បំបែកទៅជា S2x ហើយនិង S2y ដែរបាទបន្តមកទៀតអាណាតាមទិសដេកយើងគិតគូរវាមកត្រូវបូកត្រូវដកតាមហ្នឹងមកដល់ពេលតាម y ក៏ដូចគ្នាពេលហ្នឹងយើងបំបែកទៅដើម្បីវាស្ថិតលើអត្តមួយស្រួលពិភាក្សាស្រួលគិតគូរលេខណាបើវាទិសដៅដូចគ្នាបូកចូលគ្នាបើទិសដៅប្រច្រាស់គ្នាយើងអាចយកធំដកតូចអាហ្នឹងបើករណីយើងអត់បញ្ចូលសញ្ញាពេចគណិតចូលទេប៉ុន្តែបើយើងបញ្ចូលសញ្ញាពេចគណិតហើយគឺបូកចូលគ្នាជានិច្ចមកអាណាវាដកអីវាមកអូតូតែម្ដងក្នុងហ្នឹងបាទក្រោយពីធ្វើអញ្ចឹងរួចលោកគ្រូនិគុំគាត់ជាទទួលបាន fx f y បាទតាមរយៈ fx f y អាពីរនឹងផ្គូផ្គ្នាខ្លាយទៅជា s ហ្នឹងយើងអាចគណនាបានហើយដោយសារពេលហ្នឹង fx និង f y កែងគ្នាគឺយើងមានករណីសិក្សាតាមទ្រឹស្ដីបត់ Pythagore បាទដើម្បីច្បាស់យើងអាចរកតាមមើលតាមលំហាត់ឧទាហរណ៍បន្ទាប់នេះបានណាហើយពេលខ្លះសំណួររបស់យើងគឺមានត្រូវការរកមុំណារកទិសដៅនៃ vector s អញ្ចឹងទិសដៅវាគឺភាគច្រើនគឺយើងរកមុំណាខ្ញុំតាំងដល់មុំ gamma ជាងមុំ gamma របស់យើងពេលហ្នឹងគឺស្មើជ្រុងឆើមគឺ f y ចែកឲ្យ f x ហ្នឹងមកគឺយើងអាចរកតម្លៃមុំបាទនេះគឺជាឧទាហរណ៍ដើម្បីសិក្សាពីចំណុចហ្នឹងយើងមានបន្ទុកអគ្គិសនី3គុយ1គុយ2គុយ3ដែលមានទីតាំងរបស់វា21ដក15ដក23ណាអញ្ចឹងយើងដៅតាមហ្នឹងមកសំណួរគេមាន2ទី1គណនា model និងទិសដៅនៃកម្លាំងផ្គូផ្ដែលគុយ2និង3មានទៅលើគុយ1ហើយសំណួរខគេឲ្យយើងរក vector ឯកតាតាមទិសដៅនៃកម្លាំងផ្គូផ្ហើយទៅសេ vector កម្លាំងផ្គូផ្ហ្នឹងជាអនុគមនឹង vector ឯកតាហ្នឹងមកបាទនេះជាដំណោះស្រាយជំហានដំបូងលោកគ្រូអ្នកគ្រូដៅចំណុចបន្ទុកឲ្យចេញសិនណាហើយចាំគូសទិសដៅកម្លាំងជាឧទាហរណ៍គុយ1គុយ2របស់យើងគុយ1ធំជាង0គុយ2តូចជាង0អញ្ចឹងវាទាញណាបាទអញ្ចឹង S2 មួយខ្ញុំគូសឡើងលើពិឆិតអញ្ចឹងដល់ពេល S 3មួយគឺខ្ញុំគូសបែបនេះដោយសារគុយ1និងគុយ3គឺធំជាង0និង2អញ្ចឹងវាច្រើនបាទបន្ទាប់ពីគូសរួចហើយយើងទៅរកគណនាតម្លៃ model S21 ណាយើងមានរូបមន្តច្បាប់គូឡុំក៏អនុវត្តចូលដែរគាត់ថាកន្លែងហ្នឹងលោកគ្រូអ្នកគ្រូអាចភ័ន្តច្រឡំកងការរើចម្ងាយណាអញ្ចឹងយើងមើលនេះចម្ងាយចំណុចបន្ទុកគុយ2ហើយនិងគុយ1ណាអញ្ចឹងយើងអាចមើលទៅលើកលាក្រូនេះណាងាយស្រួលមើលជាងគេអញ្ចឹងអានេះវាទៅឆ្វេង x របស់វាដក2បើយើងយកអាហ្នឹងជា x0 ណាអញ្ចឹងមកឆ្វេង x វាដក2 y របស់វាប្រហែល3ណាអញ្ចឹងទីតាំង x ហើយនិង y យើងស្គាល់ហើយគាត់យក x ការ៉េបូក y ការ៉េមកយើងទទួលបាននេះហើយ hypotenuse ការ៉េគឺ r ការ៉េរបស់យើងកន្លែងហ្នឹងគឺខ្ញុំអត់ដាក់សញ្ញាដកចូលទេដោយសារតែ2ការ៉េវាដក2លើកជាការ៉េនិង2ការ៉េដូចតែគ្នាទេតែនៅកន្លែងនេះខ្ញុំមានដាក់នៅពេលដែលលោកគ្រូគណនាកុសណាអញ្ចឹងដើម្បីយើងបានរក model វាហើយយើងរកកម្ពស់សង់តាមទិសដេកអញ្ចឹងយើងប្រើវិធីសាស្ត្រទី2មិញវាជាវិធីសាស្ត្រទូទៅអញ្ចឹងមានកម្លាំងមួយហើយលោកគ្រូរកកម្ពស់សង់តាមទិសដេកនិងតាមទិសឆើអញ្ចឹងដើម្បីរកតាមទិសដេកយើងរកកុសអញ្ចឹងតាមរូបមន្តកុសគឺកុស alpha គឺស្មើជាមួយនឹងជ្រុងឆើមជ្រុងជាប់ x នៅលើអីគេhypotenuse គឺ r ណាចឹងហើយបានជាករណីនេះគឺតាំង r ហើយនេះ x ទៅឆ្វេងណាដក2ចឹងហើយបានមានសញ្ញាដកមកបាទចលាគ្នាដែរលោកគ្រូអ្នកគ្រូអាចត្រូវគណនាស៊ីនយ៉ាងសិនបើយើងត្រូវរកកម្ពស់សង់វាតាមទិសឆើបាទក្រោយរកអា21ហើយយើងរកអា31ម្ដងមានន័យថាបន្ទុកវិសនីគុយ3មានអំពើលើគុយ1តើតម្លៃរបស់វាប៉ុន្មានហើយបន្តទៀតយើងរកកម្ពស់សង់តាមទិសដេកនិងទិសឆើរបស់វាបាទតម្លៃនេះខ្ញុំគណនាហើយលោកគ្រូអាចមើលតាមហ្នឹងថាអាចចូលបានកម្រិតនេះបាទបន្ទាប់ពីរកកម្ពស់សង់តាមទិសដេករួចរាល់ហើយនេះលោកគ្រូឃើញខ្ញុំគូបកម្លាំងទៅតាមទិសដេកអញ្ចឹងយើងក៏បូកS21x ជាមួយនឹង S31x មកលោកគ្រូបូកមកឃើញប៉ុណ្ណឹងហើយនៅពេលនេះខ្ញុំទុក vector ឯកតា e ឃើញណា
បាទដល់ពេលអានេះ f(y) ក៏ដូចគ្នាកម្លាំងតាមទិសឆើ f2y f21y និង f31y បូកចូលគ្នាមកគឺឃើញប៉ុណ្ណេះហើយបាទខ្ញុំសូមបញ្ជាក់ដែរកន្លែងហ្នឹងគឺមានមួយដូចជាកម្លាំងទៅឆ្វេងមើល f21x គឺអវិជ្ជមានណាអញ្ចឹងពេលដែលបូកគឺយើងមានសញ្ញាពេជ្រកណិតប្រកបនៅនឹងរួចរាល់ហើយអញ្ចឹងតាមលក្ខណៈ vector របស់យើងនេះបើយើងសរសេរបែបហ្នឹងគឺបូកជានិច្ចប៉ុន្តែពេលយើងចំនួនចូលពី f21x ហ្នឹងគឺវាមានតម្លៃពេជ្រកណិតវាមានន័យថាមានសញ្ញាដកឬបូកនឹងស្រាប់តែម្ដងបាទបន្ទាប់ពីយើងរកឃើញ fx និង fy រួចយើងផ្គូផ្វាដោយសារពេលហ្នឹង fx កម្លាំងផ្គូតាមទិសដេកហើយដល់ពេល fy កម្លាំងផ្គូតាមទិសឆើពីរនឹងកែងគ្នាយើងប្រើទ្រឹស្ដីបត់ Pythagoras យ៉ាងងាយណាអាចដោះស្រាយបានចុងក្រោយបងគឺយើងរកទិសដៅរបស់វាណាគឺយើងរកតាមតង់អតង់នៃ fy លើ fx មកលោកគ្រូអាចទទួលបានមុំ alpha នឹងបានហើយករណីនេះខ្ញុំតាំងមុំ alpha នៅក្នុងមេរៀនមិញខ្ញុំតាំង gamma អញ្ចឹងអត់អីវាសំខាន់គឺលោកគ្រូយល់ថាមុំកន្លែងណាមួយអក្សរយើងគាត់តាំងមកទេដោយសារតែយើងមានបែងចែក alpha beta នៅខាងដើមហើយអញ្ចឹងក៏ខ្ញុំយក alpha មកប្រើដែរបាទហើយសំណួរខយើងរក vector ឯកតាអញ្ចឹងបើ vector ឯកតាហ្នឹង vector ឯកតាជា vector ដែលមាន module វាស្មើ1ណាអញ្ចឹងលោកគ្រូដើម្បីរក vector ឯកតាគាត់ចំណោលកែងវាមកធ្វើអីស្គាល់មុំអីតាជាងចំណោលកែងមកបានជ្រុងជាប់ហើយអញ្ចឹងបានជាកន្លែងហ្នឹងកុស alpha ណាអញ្ចឹងជ្រុងជាប់ស្មើគេស្មើអីប៉ូទៅនោះគឺតម្លៃរបស់វា1គុណជាមួយនឹងកុស alpha ជ្រុងឈើមកយើងចំណោលលើអក្សរមកបានអីប៉ូទៅនោះគុណជាមួយនឹង sin alpha អញ្ចឹងមុំស្គាល់អស់ហើយយើងគាត់ជំនួសរកកុសរក sin មកយើងរកឃើញ vector ឯកតាហើយបើយើងសរសេរកម្លាំង model របស់វាជានេះ vector កម្លាំងណាយើងសរសេរ model គុណជាមួយនឹង vector ឯកតាតាមទិសដៅកម្លាំងណាគឺសរសេរបែបហ្នឹងបាទសូមអរគុណច្រើនលោកគ្រូចឹងសូមលោកគ្រូមើលវីដេអូនឹងរួចថ្ងៃសៅរ៍យើងជួបគ្នាបាទសូមលើកយកចម្ងល់ណានៅក្នុងថ្នាក់យើងនឹងអនុវត្តទៅលើការដោះស្រាយលំហាត់តែម្ដងក្រោយពីលោកគ្រូសួរលើសំណួរផ្សេងដែលពាក់ព័ន្ធជាមួយនឹងមេរៀនហើយនឹងលំហាត់ឧទាហរណ៍ករណីមើលតាមវីដេអូនេះហើយនៅតែអត់យល់